ណិតណាស់ស្វាដៃអ៊ីឡុនម៉ាស់យកទៅដល់ប្រទេសឈីបដើម្បីពិសោធន៍ពេលនេះខ្សែជីវិតចិត្តអស់ហើយក្រុមហ៊ុន Neuralink របស់កំពូលមហាសេដ្ឋី Elon Musk បាននាំយកសត្វស្វានិងសត្វព្រៃដទៃទៀតមកដាក់បន្ទះឈីបចូលទៅក្នុងខួរក្បាលដើម្បីធ្វើការពិសោធន៍មុននឹងឈានដល់ការដាក់ចូលខួរក្បាលមនុស្សពិតនៅក្នុងបេសកកម្មនៅដែរសត្វស្វាសរុបចំនួន23ត្រូវបានយកមកពិសោធន៍សត្វស្វាទាំងអស់ត្រូវបានយកទៅពិសោធន៍នៅសាកលវិទ្យាល័យ California Davis ចន្លោះឆ្នាំ2017និង2020ប៉ុន្តែពេលនេះគួរឲ្យសោកស្ដាយក្នុងចំណោមសត្វស្វា23ក្បាលក្នុងនោះមាន15ក្បាលហើយដែលត្រូវបានបាត់បង់ជីវិតបន្ទាប់ពីដោតបន្ទះឈីបចូលទៅក្នុងខួរក្បាលរបស់ពួកវារួចនេះបយងតាមការចុះផ្សាយរបស់ Yahoo ប្រភពដដែលបន្តថាសត្វស្វាដែលបានដោតបន្ទះឈីបចូលមានអាការៈខុសៗពីគ្នាមុននឹងពួកវាបានបាត់បង់ជីវិតដោយស្វាខ្លះចាប់ផ្ដើមអស់កម្លាំងនិងកម្រើកដៃកម្រើកជើងមិនរួចក៏មានយ៉ាងណាមិញចំពោះករណីនេះក៏មានអ្នកដាក់ពាក្យបណ្ដឹងទៅក្រសួងកសិកម្មនៃសហរដ្ឋអាមេរិកកាលពីថ្ងៃប្រហ័សដោយចោទប្រកាន់ Neuralink អំពីការរំលោភបំពានទៅលើសត្វព្រៃគូបញ្ជាក់ថាក្រុមហ៊ុន Neuralink ត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2016ក្នុងគោលបំណងដាក់បន្ទះឈីបចូលទៅក្នុងខួរក្បាលរបស់មនុស្សដើម្បីជួយទៅដល់អ្នកដែលមានជំងឺខួរឆ្អឹងខ្នងខ្វិនពិការភ្នែកអាចឲ្យពួកគេធ្វើសកម្មភាពដូចជាមនុស្សធម្មតាចន្លោះឆ្នាំ2017ដល់2021មានសត្វជាច្រើនត្រូវបានដឹកយកមកពិសោធន៍ក្នុងនោះមានស្វាត្រូវបានគេពិសោធន៍បានយ៉ាងជោគជ័យដោយបញ្ជាឲ្យវាលេងហ្គេមនៅលើកុំព្យូទ័របានដូចជាមនុស្សផងដែរ